បាទហាងខេមឲ្យយើងឥឡូវដូរទីតាំងថ្មីហើយមកខាងព្រៃសរវិញបាទកន្លែងធំទូលាយជាងមុនបាទហើយឥឡូវយើងកំពុងរៀបចំតុបតែងបាន80%ហើយបាទស្រាប់អវ៉ាន់យើងអត់ទាន់បានរៀបចំដាក់ធ្នើទឹកបានទាំងអស់ហើយឥឡូវយើងបានមួយចំនួនបាទអញ្ចឹងតែគេនេះចង់បង្ហាញបងប្អូនថាយើងដូរទីតាំងថ្មីហើយអញ្ចឹងបងប្អូនអាចមករកមើលគ្រឿងលេងបាទ សម្ភារៈធ្វើដំណើរនៅខាងព្រៃសរបាទបរិយពេញអ៊ីមព្រៃសរនេះឥឡូវថ្ងៃនេះបាទយើងរៀបធុងចេញមកក្រៅបានច្រើនឲ្យបងប្អូនមើលហ្មងអញ្ចឹងមកដល់ទីតាំងថ្មីនេះគឺអវ៉ាន់យើងស្រួលបង្ហាញបងប្អូនស្រួលរកបាទព្រោះយើងរៀបចេញតាំងឲ្យបងប្អូនមើលមកមកសម្រាប់ធុងវិញនេះបាទគឺយើងដាក់ច្រើនឲ្យបងប្អូនមើលហ្មងបាទ ម៉ូតមិនក៏មានដែរបាទធុងធុងលើធុងក្រោមហ្នឹងអឺធុងក្រោយហ្នឹងគឺចន្លោះពី5លីត្រដល់80លីត្របាទមានបងប្អូនឲ្យបងមើលផ្ទាល់ទាំងអស់ហ្មងបាទហើយធុងចំហៀងពីមាន16លីត្រ25លីត្រនិង38លីត្របាទហើយតែមស្រីមានតែមហើយនឹងលៀតមានទាំងអស់ឲ្យបងប្អូនហើយនឹងមាន custom អានេះតែមយើង custom ថ្មីហ្មងបាទ តាមចំណង់ចំណូលចិត្តបងប្អូនប៉ុន្តែរៀងថ្លៃតែវាបាទនេះសាតែ custom ហើយ38លីត្របងប្អូនយកឈុតធុង3ក៏បានដែរមានធុងក្រោយហើយធុងសងខាងបាទខ្ញុំមានធ្វើតែមថ្មីជូនបងប្អូនតែម្ដងបាទហើយប្រភេទធុងជ័រអានេះធុងជ័រប៉ុន្តែធុងជ័រល្អគេមានសោមានអីបាទនេះ brand ល្អរបស់គេនេះអានេះក៏ស្អាតដែរមើលឃើញជ័រអញ្ចឹងប៉ុន្តែមានសោដូចនោះអញ្ចឹងគាត់ថាសាច់កន្លែងនេះជ័រជ័រសុទ្ធគេ បាទអីគឺដូចធួយនោះអញ្ចឹងបាទហើយអានេះផេត Win i Green ហ្នឹងគឺលក់ដាច់ជាងគេបាទអញ្ចឹងសម្រាប់កាបូបក៏យើងមានដែរបាទឥឡូវពងរៀបបដាបដាបាទកាបូបសងខាងណាមានគ្រប់ហ្មងសម្រាប់ model កាហ្វេ Adventure គឺមានទាំងអស់បាទហើយសម្រាប់ខាងនោះគឺមូកបាទអញ្ចឹងសម្រាប់មូកយើងពងរៀបបដាបដាអីឲ្យបងប្អូនមើលបដានេះបាទ តិចទៀតយើងនឹងរៀបនៅជាន់ទី1បាទគ្រឿងលេងមួកអីឲ្យបងប្អូនមើលស្រួលរកបាទអាចមករកទិញបាននៅខាងព្រៃសរហ្នឹងកាន់តែស្រួលទៀតណាបាទអញ្ចឹងតើបងប្អូនចង់ដឹងទីតាំងសូម chat មកបាទខ្ញុំចាំខ្ញុំតម្លាក់ map ជូនបងប្អូនណាបាទអញ្ចឹងជួបគ្នាវីដេអូក្រោយទៀតបាទ។